បាទសួស្តីបងប្អូនដែលតាមដាននៅ Channel YouTube របស់ខ្ញុំបាទថ្ងៃនេះបង្ហាញអំពីបឹងកន្លែងសោងបាទនេះគឺផ្លូវធ្លាទៅកាន់បឹងកន្លែងសោងបាទនេះផ្លូវធ្លានេះទៅកន្លែងសោងផងរហូតដល់កន្លែងកគីឬក៏កន្លែងនេះទៀតបាទកន្លែងកាធាឬក៏គេហៅដំណាក់សណ្ដានបាទអញ្ចឹងយើងអាចទៅតាមផ្លូវនេះបានរហូតដល់បឹងគោលទៅទៀតនោះបាទនេះផ្លូវធ្លាទីចិត្តខ្ញុំជិះទៅមុខទៀតបាទហើយខ្ញុំនឹងបន្តដំណើរថតនៅទិដ្ឋភាពវាស្រែបាទនៅកន្លែងបឹងកន្លែងសោងនេះហើយឥឡូវបាទមានការវិវត្តទៅជាចំការចេកចំការស្វាយខ្លះហើយបាទដោយសារតែគាត់បោះបង់ការធ្វើស្រែដូច្នេះគាត់អភិវឌ្ឍទៅជាចំការទៅវិញសុទ្ធដើមត្នោតនេះសុទ្ធរកទូសវត្តហើយបាទនេះទិដ្ឋភាពខែនេះហើយជាបឹងរីងហើយអញ្ចឹងខ្ញុំមិនបានថតនៅបឹងកន្លែងសោងនេះទេគ្រាន់តែថតពីចម្ងាយបាទឃើញសត្វគោបាទពណ៌សចំនួន4ក្បាលកំពុងតែស៊ីស្មៅបាទនេះជាដើមស្វាយដ៏ធំបាទដើមស្វាយធំសែនហើយជំមានចំការចេកនៅទីនេះបាទនេះដើមត្នោតមើលទៅធម្មជាតិពិតបាទតែដើមជាជួរតាំងពីដើមមកហើយមិនដឹងជាប្រមាណទសវត្សរ៍ទេបាទអាចថាក្បែរ100ឆ្នាំក៏ថាបានឬក៏អាចលើសនឹងបាទនេះរូបភាពមួយផ្នែកនៅកន្លែងសោងបាទយើងឃើញដំមូលនោះឥឡូវមានផ្ទះបងប្អូនប្រជាពលរដ្ឋបាទសាងសង់នៅតាមផ្លូវទំនប់កន្លែងសោងបាទមានរោងកសិដ្ឋានដាំបន្លែបាទនេះមកធាងត្នោតដែលបងប្អូនរើសទុកដើម្បីដុតបាទចឹងត្នោតមានប្រយោជន៍ច្រើនណាស់បាទរហូតទៅដល់ធាងវាស្លឹកវាផ្លែដើមមានប្រយោជន៍ច្រើនបាទគឺត្នោតនេះយើងអាចយកទៅស្លកកូរបានទៀតផ្លែវាបាទខ្ចីហើយទុំយកធ្វើនំទៅទៀតហើយស្លឹកហ្នឹងក៏យកធ្វើនំបានយកវិចអន្សមឬក៏យកច្នៃធ្វើជាមុខសម្ភារៈប្រើប្រាស់ផ្សេងហើយដើមវារឹតតែមានប្រយោជន៍ជាបាទអាចសាងសង់ផ្ទះលំនៅឋានអីបានបាទនេះចំការបាទសិតតែចំការពីមុនសូវវាស្រែចឹងគេពាត់លួសអភិវឌ្ឍទៅជាចំការអស់ហើយមួយផ្នែកបាទមួយផ្នែកគេអភិវឌ្ឍទៅជាចំការបាទឥឡូវខ្ញុំនឹងបន្តដំណើរទៅមុខទៀតសិតទៅតាមថ្នោតបាទសងខាងផ្លូវតែមិនអស់ផ្លែត្នោតច្រើនបាទជួបចោលទៀតដោយសារតែអត់មានអ្នកឡើងហើយឥឡូវពិបាករកអ្នកឡើងត្នោតឡើងដូងហ្នឹងបាទហើយបងប្អូនយើងជំនាន់ក្រោយនេះគេច្រើនមិនអនុញ្ញាតឲ្យកូនឡើងត្នោតឬក៏ដើមឈើពោះទេបាទខ្លាចធ្លាក់បាទនេះវិវត្តទៅជាចំការអស់ហើយបាទការចេកពីមុនសាវាស្រែសុទ្ធបាទកន្លែងអនុស្សាវរីយ៍របស់បងប្អូន
20-30 ឆ្នាំមុនបាទគាត់មកមើលគូហើយជ្រោកក្រោមលុបស្វាយលុបថ្នោតនេះតែខ្ញុំអត់មានគូឲ្យខ្វៀលគេទេតែគាត់សាមកលេងដែរបាទវាស្រែនេះផ្លូវទៅកន្លែងកគីបានកន្លែងណាក់ស្ថានកន្លែងកធាបាទផ្លូវនេះអាចបត់មកកន្លែងរុនវិញបានទៀតបាទនេះអូបាំងសិតដើមអូយ៉ាបាទអញ្ចឹងមើលបឹងអត់ឃើញទេឬក៏នៅស្រុកខ្ញុំហៅដើមបលាកបែកនេះបាទដើមបលាកបែកច្រើនណាស់បាទនោះពីពីកៅយ៉ាងនេះដើមបលាកបែកនេះកាន់តែកាប់កាន់តែដុះបាទស្ងាត់ណាស់អត់ដូចពីមុនទេបាទអត់ដូចកាលនៅក្មេងៗទេអញ្ចឹងកាលនៅក្មេងៗសម្បូរក្មេងវាគួរអបសុកឲ្យអាចមកលេងវាស្រែបានតែឥឡូវស្ងាត់ណាស់ជិះម៉ូតូទៅមកទៀតបាទនេះសិតតែដើមថ្នោតសងខាងផ្លូវតែម្ដងបាទហើយកូនថ្នោតដុះមកតបន្ទាប់បងប្អូនយើងលះបាទលះកូនថ្នោតបើអត់លះទេជិះអត់បានទេបាទធៀងវាចាក់ដល់ផ្លូវបាទអរគុណសម្រាប់ការតាមដានវីដេអូសូមចប់ត្រឹមប៉ុណ្្នឹងសិនបាទវីដេអូខ្ញុំដោយសារតែជាច្រើននាទីមកហើយបាទសូមអរគុណ